ពេលបងប្អូនកុំភ្លេចជួយ Subscribe Channel របស់លោកគ្រូផងដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតដោយគ្រាន់តែចុចសញ្ញាពណ៌ក្រហម Subscribe នឹងទៅនឹងទទួលបានវីដេអូថ្មីៗហើយសូមអរគុណអូខេសួស្តីថ្ងៃនេះលោកគ្រូនឹងនិយាយអំពីវិធីដោះស្រាយសមីការអញ្ចឹងយើងមានសមីការមួយគឺ x បូកជាមួយនឹងរឹសការ៉េនៃ4ដល់ 3x ស្មើ2អញ្ចឹងប្រភេទលំហាត់អញ្ចឹងយើងអាណាដែលអាចបោះបានបោះទៅណាអញ្ចឹង x នេះយើងអាចបោះទៅអង្គទី2ហ្នឹងក្បួនណាគួរនឹងការធ្វើដើម្បីងាយស្រួលអញ្ចឹងយើងបោះ x ទៅអង្គទី2មកបោះពីបូកមកដកអូខេបោះពីបូកនេះមុខសញ្ញានេះគឺសញ្ញាបូកមុខសញ្ញានេះគឺសញ្ញាបូកតែជាទូទៅគេអត់សេទេអញ្ចឹងបោះពីបូកមកដកវាអញ្ចឹងកន្លែងនេះវាសល់បូកដែរណាអញ្ចឹងវានឹងមុខគេអត់សេវិញនេះបូកនេះណាបូកនឹងនៅមុខអត្តសេវិញណាគេអញ្ចឹងយើងលើកអង្គទាំងពីរនឹងជាការ៉េប្រភេទលំហាត់ហ្នឹងអញ្ចឹងយើងលើកអង្គទាំងពីរជាការ៉េអញ្ចឹងអង្គនេះលើកជាការ៉េមានន័យថាលើកអានេះជាការ៉េហើយក៏លើកអានេះជាការ៉េណាអានេះលើកជាការ៉េនេះចឹងនេះលើកជាការ៉េយើងបានឲ្យក្រើមហ្នឹងគេអញ្ចឹងយើងមានរូបមន្តមួយគឺរឹសការ៉េនេះ a លើកជាការ៉េអញ្ចឹង a នេះរ៉ាឌីកាល់ស្មើស្វ័យគុណនៅសល់រ៉ាឌីកង់គឺនៅសល់ a គេអញ្ចឹងរបស់យើងនេះវាស្រួលនេះរ៉ាឌីកាល់មួយស្វ័យគុណអញ្ចឹងនៅសល់អាក្នុងនេះណាសល់អាក្នុងប៉ុណ្នេះគេសល់ក្នុងប៉ុណ្ណឹងគឺសល់4ដល់ 3x គេវាសល់4ដល់ 3x ហើយសម្រាប់អានេះអង្គទី2នេះគឺ2ដក x លើកជាការ៉េ2ដក x លើកជាការ៉េធ្វើម៉េចទៅហ្នឹងគឺយើងមានរូបមន្តនេះ a ដក b លើកជាការ៉េស្មើនឹង a ការ៉េដក2ដង ab បូក b ការ៉េអញ្ចឹងនេះ a ការ៉េយើងឥឡូវគឺ2ការ៉េ2ការ៉េហ្មង2ការ៉េ4ហើយ2ដង ab 2ដង ab 2ដងលេខ2ហើយ a យើងឥឡូវអានេះលេខ2សិនហើយ a យើងឥឡូវគឺ2គេ2ហើយ b យើងឥឡូវគឺ x ឃើញទេអញ្ចឹងកន្លែងនេះមានន័យថា2គូនឹងនឹង2នេះហ្មង4 4គូនឹង x គឺ 4x អញ្ចឹងយើងបានចេះឃើញទេគេហើយបូកជាមួយនឹង b ការ៉េ b យើងឥឡូវគឺ x អញ្ចឹង x ការ៉េអូខេអញ្ចឹងយើងបោះអីគឺបោះអង្គទី2ទៅអង្គទី1ទាំងអស់អូខេអញ្ចឹងបោះពីបូកនេះលេខ4នេះបោះពីបូកទៅដកឃើញទេអញ្ចឹងបានដក4អានេះ 4x បោះពីដកទៅបូកគឺបូក 4x អានេះដកបូក x ការ៉េបោះពីបូកទៅជាដក x ការ៉េអញ្ចឹងយើងបោះទៅអស់ហើយគឺវាស្មើ0អង្គទី2ឃើញទេអញ្ចឹងយើងស៊ីសងមក4ដក4 0 3x បូក 4x គឺស្មើ x គឺយើងស៊ីសងតមេគុណនេះស៊ីសងតមេគុណនេះហើយសម្រាប់អាហ្នឹងគឺយើងស៊ីសងមេគុណយើងមើលទៅដក3បូក4 4ឃើញមែនគឺឃើញ1មើលដក3បូក4អត់ចេះធ្វើប្រមាណវិធីចំនួនគុណរ៉ាឡាទីបទេយើងមើល4ដក3មែន1អញ្ចឹង x ຕົកដដែលកន្លែងនេះ x ការ៉េដក x ការ៉េអត់មានអាណាស៊ីសងមកវាទេអញ្ចឹងយើងទុកដែរគឺដក x ការ៉េបូក x ឃើញទេហើយស្មើ0អូខេយើងចូលបន្តទៀតនេះ
អានេះមិញហើយយើងអាចទាញ x ជាកត្តាបានទេទាញ x ចេញយើងមើល x គុណជាមួយនឹង x ស្មើអីស្មើនឹង x ការ៉េស្មើនឹង x ការ៉េព្រោះអីបានតិចការ៉េយើងមានរូបមន្តមួយគឺ r ស្វ័យគុណ m គុណជាមួយនឹង r ស្វ័យគុណ n ចឹងវាស្មើជាមួយនឹង r ស្វ័យគុណ m បូក n ចឹងអានេះស្វ័យគុណយើងនេះ1អានេះក៏ស្វ័យគុណ1អូខេអញ្ចឹងវាគោលដូចគ្នានេះគោល x x ដូចគ្នាចាំនេះគោល r r ដូចគ្នាណាអញ្ចឹងគោល x ជាដូចគ្នាយើងចាប់រួមមកអញ្ចឹងវាស្មើ m បូក n អញ្ចឹងរបស់យើង1បូក1ហ្មងគឺ2អូខេអញ្ចឹងបានយើងអាចទាញចេញយ៉ាងបានហើយដល់ពេលអានេះ x ទាញ x ចេញហេតុអីបានសល់1អូខេយើងមើល x x គុណនឹង1បើយើងនិយាយទៅ x គុណ1ស្មើហ្មងគឺស្មើ x x គុណ1គឺស្មើ x អូខេដោយសារមេគុណ x គឺលេខ1មេគុណ y ក៏លេខ1មេគុណ z ក៏លេខ1អូខេអញ្ចឹងមេគុណលេខ1គេអត់ដាក់ឯងតែយើងត្រូវដឹងថាមុខមេគុណដែលគេអត់ដាក់ហ្នឹងគឺត្រូវមេគុណស្មើនឹង1ឃើញទេអញ្ចឹងយើងទាញចេញទៅវាស្មើ1បើយើងគុណចូលវិញ x ការ៉េណាដក x ការ៉េយើងគុណចូលវិញ x ម្ដង x ហើយស្មើ0អញ្ចឹងអូខេណែឥឡូវយើងមើល x គុណជាមួយនឹងដក x បូក1អញ្ចឹងបើសិនជា a គុណនឹង b ស្មើ0នោះយើងនាំឲ្យ a ស្មើ0 b ស្មើ0អញ្ចឹងនេះយើងអាចឲ្យ x ស្មើ0ណាយើងនាំឲ្យ x ស្មើ0ហើយនៅអាសោមនេះគឺគុណគឺដក x បូក1ស្មើ0អញ្ចឹងអានេះយើងមើលនេះយើងបោះយើងរក x អានេះមកនេះគឺ x ស្មើនឹង1អូខេអញ្ចឹងយើងជំនួសចម្លើយដែល x ស្មើនឹង0 x ស្មើនឹង1ហ្នឹងទៀងផ្ទាត់ចម្លើយនៃលំហាត់របស់យើងនេះលំហាត់ដែលយើងមុនហ្នឹងគឺយើងធ្វើលំហាត់ហ្នឹងកន្លែងណាដែលមាន x ជំនួសដោយលេខ0ដងឡើយនេះណាអញ្ចឹងបើ x ស្មើ0នាំឲ្យ0នេះនេះនេះ x ឥឡូវយើងជំនួសលេខ0បូកជាមួយរឹសការ៉េនៃ4ដក3គុណជាមួយនឹង x អញ្ចឹង x នេះឥឡូវគឺស្មើ0ហើយស្មើ2អូខេហើយយើងធ្វើមកអានេះ0ណាអានេះ4ហើយនេះយើងធ្វើប្រមាណវិធីគុណមុន3គុណជាមួយនឹង0គឺស្មើ0អញ្ចឹង4ដក0គឺស្មើ4អញ្ចឹងឬការ៉េនៃ4យើងអាចបញ្ចេញបានជា2ឬអត់អូខេអញ្ចឹងវាស្មើគ្នាបើមួយទៀតបើសិនជាសមីការយើងនេះបើសិនជា x ស្មើ1កន្លែងណាដែលមានលេខកន្លែងណាដែលមាន x គឺត្រូវជំនួសដោយលេខ1អញ្ចឹងកន្លែងនេះ x នេះអញ្ចឹងជំនួសដោយលេខ1បូកជាមួយនឹង4ដកនឹង3គុណនឹង1ដូចថា x អញ្ចឹង x យើងឥឡូវស្មើ1អញ្ចឹងជំនួសដោយលេខ1ណាអញ្ចឹងកន្លែងនេះ1ណា1អញ្ចឹងយើងបូកហើយធ្វើអាវានិធីខ្នងនេះឃើញប៉ុន្មាន3គុណនឹង1ប៉ុន្មាន3ណាអញ្ចឹង4ដក3ឃើញ1អញ្ចឹង1ឬការ៉េនេះ1ស្មើ1អូខេអញ្ចឹង1បូក1ស្មើ2អញ្ចឹងពិតអូខេអញ្ចឹងបើពិតនាំឲ្យដូចនេះ x ស្មើ0និង x ស្មើ1អូខេប៉ុណ្ណឹង